Priyam Mahasal Kal Prasamput Kung Chitharmian Nailai Mean Priyamian Sambat Stok Slamanet Chmuh Mahasal Wat Mean Kon Pro Bunet Ban Chat Chang Ai Kon Pro Tang Bun Mean Krusa Hai Ban Chai Trop Sambat Pekandal Chip Bun Smile Smile Knee Dal Kon Tango Mahasal Nung Pet a Year Padam Runa Dai Dai Light Be Kon Tang Bun ពីបីឆ្នាំក្រោយមកភរិយារបស់គាត់ក៏បានចែកឋានទៅតមកគាត់ក៏ផ្ដើមរស់នៅជាមួយនឹងកូនដោយផ្លាស់ប្ដូរពីកូនមួយទៅកូនមួយព្រោះកូនទាំងនោះមានគ្រួសាររស់នៅរៀងៗខ្លួនកូនម្នាក់ៗចង់ឲ្យឪពុករស់នៅជាមួយពីព្រោះកូនទាំងនោះសម្លឹងឃើញទ្រព្យសម្បត្តិពាក់កណ្ដាលរបស់គាត់ដែលនៅសល់ថ្ងៃមួយកូនទាំង 4 បាននិយាយប្រាប់ឪពុកថាខ្លួនមានបំណងនឹងថែទាំលោកឪពុកហើយប្រាថ្នាឲ្យលោករស់នៅជាមួយនឹងពួកយើងអស់មួ
បុរសជាឪពុកជឿតាមសំណើរបស់កូនកូនហើយក៏ចែកទ្រព្យទាំងអស់ឲ្យទៅកូនបួនអ្នកនោះទៅក្រោយពីនោះមកកូនទាំងអស់ក៏បានបន្តការថែរក្សាឪពុកបានតែពីរបីថ្ងៃម្នាក់ម្នាក់បន្ទាប់មកទៀតឪពុកចាស់បានទៅជាបន្ទុកមួយរបស់កូនទាំងនោះពីដំបូងមានការថែទាំដោយយកចិត្តទុកដាក់ឥឡូវនេះមានតែការស្ដីបន្ទោសនិងមើលងាយ ពីមួយទៅមួយកូនប្រសាស្រីនីមួយៗបានដេញលោកចេញពីផ្ទះពេលនោះលោកអត់មានកន្លែងរស់នៅទៀតទេមហាសាលចេញទៅរកព្រះសម្ពុតនៅវត្តជេតពុនក្នុងស្ថានភាពពោពេញទៅដោយទុក្ខព្រួយព្រះពុទ្ធស្គាល់មហាសាលហើយក៏សួរគាត់អំពីមូលហេតុដែលបណ្ដាលឲ្យមានសភាពគួរឲ្យអាណិតនេះព្រាហ្មណ៍បានបរិយាយពីរឿងអភ័ព្វរបស់គាត់ទូលព្រះសម្ពុទ្ធ ព្រះសម្ពុទ្ធទូលមានគាត់ដោយសេចក្តីអាណិតអសូរថាចូលអ្នកចេញទៅភ្ជាប់រឿងដែលកើតដោយចៃដន្យនេះហើយសូត្រកំណាព្យកំសត់នេះនៅក្នុងទីប្រជុំនៃព្រាហ្មណ៍ក្នុងពេលដែលកូនរបស់អ្នកទៅកន្លែងនោះដែរបញ្ហារបស់អ្នកមុខជានឹងបានដោះស្រាយមានព្រះបន្ទូលដូច្នោះហើយព្រះសម្ពុទ្ធក៏សូត្រកំណាព្យឲ្យមហាសាលស្ដាប់នាសម័យនោះ មានក្រិតវិន័យយ៉ាងតឹងតែងក្នុងចំណោមពួកព្រាហ្មណ៍បើកូនបានធូរធារតែមិនថែទាំឪពុកម្ដាយហើយបើឪពុកម្ដាយប្តឹងផ្ដល់ទៅទីប្រជុំនៃព្រាហ្មណ៍កូនទាំងនោះនឹងត្រូវទទួលទណ្ឌកម្មកាត់ទោសប្រហារជីវិតវិន័យរបស់ពួកព្រាហ្មណ៍នេះព្រះរាជាក៏បានទទួលស្គាល់ដែរមហាសាលមានការភិតភ័យនិងសំណើរបស់ព្រះពុទ្ធ ព្រោះគាត់មិនចង់ឲ្យកូនទាំងបួនប្រឈមមុខតទល់នឹងការកាត់ទោសប្រហារជីវិតទេប៉ុន្តែព្រះសម្ពុទ្ធធានាដល់គាត់ថាឥតមានអ្វីគួរឲ្យព្រួយបារម្ភទេព្រាហ្មណ៍មហាសាលបានធ្វើតាមបញ្ជីរបស់ព្រះពុទ្ធប្រជាជនក្រេវក្រោធនិងកូនរបស់គាត់មុននឹងអង្គប្រជុំប្រកាសកាត់ទោសប្រហារជីវិតកូនទាំងបួនក៏បានលុតជង្គង់នៅទៀបនឹងជើងឪពុក ហើយអង្វរសុំឲ្យទុកជីវិតនៅចំពោះមុខអង្គប្រជុំហើយធានាអះអាងថាអ្នកទាំងអស់គ្នានឹងបីបាច់ថែរក្សាឪពុកចាស់ជារាយ៉ាងពេញបន្ទុកឪពុកនៅតែជាឪពុកដដែលមហាសាលបានអង្វរសុំឲ្យអង្គប្រជុំកុំផ្ដន់ទោសប្រហារជីវិតដល់កូនរបស់គាត់ពេលនោះកូនទាំងបួនក៏បានបដូរគំនិតកូនក៏នាំគាត់ទៅផ្ទះហើយបំរើដោយសមរម្យ ឪពុករបស់កូនទាំងបួនក៏មានចិត្តសប្បាយរីករាយព្រះសម្ពុទ្ធជាម្ចាស់បានរួចផុតពីលោភៈរួចផុតពីទោសៈបានឋិតនៅក្នុងបញ្ញាទ្រង់ជាព្រះអរហន្តជាព្រះសម្មាសម្ពុទ្ធជួនកាលពេលណាមានអ្វីតម្រូវឲ្យធ្វើព្រះអង្គតែងតែចាប់យកសកម្មភាពណាដែលតឹងតែងប្រកបដោយមេត្តានិងករុណាវិធីនេះតែងបានទទួលលទ្ធផលល្អជានិច្ច